ជាតុស្រេចជនជាទីមេត្រីកាត់ត្រឹមថ្ងៃទី8ខែតុលាឆ្នាំ2022នៅក្នុងតំបន់អាស៊ានគឺមានអ្នកឆ្លងជំងឺកូវីដ -19 សរុបចំនួនជាង34លាននិង500,000នាក់ដោយនៅក្នុងនោះអ្នកស្លាប់ដោយសារតែជំងឺកូវីដ -19 គឺមានចំនួនជាង35,000និង800នាក់ ហើយនៅក្នុងមួយថ្ងៃយ៉ាងហើយណាស់ក៏មានមនុស្សមួយម៉ឺននាក់បានឆ្លងជំងឺ Covid-19 នៅទូទាំងតំបន់អាស៊ានផងដែរហើយប្រទេសវៀតណាមគឺជាប្រទេសដែលមានចំនួនអ្នកឆ្លងជំងឺ Covid-19 ច្រើនជាងគេនៅក្នុងតំបន់អាស៊ានខណៈដែលប្រទេសកម្ពុជាគឺជាប្រទេសដែលមានអ្នកឆ្លងជំងឺ Covid-19 តិចជាងគេបងអស់នៅក្នុងតំបន់អាស៊ាន កត្រមោង8ព្រឹកថ្ងៃទី8ខែតុលាឆ្នាំ2022ចំនួនអ្នកឆ្លងជំងឺកូវីដ -19 នៅក្នុងប្រទេសសមាជិកអាស៊ានទាំងអស់បានកើនឡើងដល់ជាង34.5លានអ្នកហើយក្នុងនោះអាស៊ានក៏មានអ្នកស្លាប់ដោយសារជំងឺនេះសរុបជាង35.8ម៉ឺនអ្នកផងដែរបើទោះបីជាចំនួនអ្នកឆ្លងស្ថិតនៅកម្រិតតិចតួចជាងមុនប៉ុន្តែបើប្រៀបធៀបទៅនឹងតំណិនៃនៃការឆ្លងពីម្សិលមិញចំនួនអ្នកឆ្លងជំងឺកូវីដ -19 នៅតំបន់អាស៊ានមានការកើនឡើងប្រមាណជាង10000អ្នកនេះបាទតាមតំណិនៃពីកិច្ចហតពួរតាមដានការរីករាយដាច់ ជំងឺ COVID-19 លើពិភពលោកវើ Omicron វៀតណាមនៅតែបន្តជាប្រទេសមានចំនួនអ្នកឆ្លងច្រើនជាងគេក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្ទាប់មកប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីខាងក្រៅនេះជារបាយការណ៍នៃការឆ្លងរេចរាយដាលជំងឺ COVID-19 ក្នុងប្រទេសអាស៊ានកាត់ត្រឹមប្រកថ្ងៃទី7ខែតុលាឆ្នាំ2022ប្រទេសវៀតណាមឆ្លងចំនួន11,485,361អ្នកស្លាប់43,152អ្នក Indonesia ឆ្លងចំនួន6លាន442,624នាក់ស្លាប់15,8192នាក់ Malaysia ឆ្លងចំនួន4លាន851,108នាក់ស្លាប់36,391នាក់ Thailand ឆ្លងចំនួន4លាន682,132នាក់ស្លាប់32,771នាក់ Philippines ឆ្លងចំនួន3លាន963,666នាក់ស្លាប់63,191នាក់ សឹង្ហបុរីឆ្លងចំនួន1,942,204នាក់ស្លាប់1,628នាក់មីយ៉ាន់ម៉ាឆ្លងចំនួន6,255,497នាក់ស្លាប់19,464នាក់ប្រៃណីឆ្លងចំនួន2,275,756នាក់ស្លាប់225នាក់ឡាវឆ្លងចំនួន2,150,993នាក់ស្លាប់758នាក់និងចុងក្រោយគឺកម្ពុជាឆ្លងចំនួន1,375,9 ដល់២នាក់ស្លាប់3056នាក់